ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើពងមាន់អាំងអាហារសម្រន់មួយមុខនេះគឺមានរសជាតិឆ្ងាញ់ហើយងាយស្រួលធ្វើទៀតតើអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើពងមាន់អាំង ជាដំបូងគឺយើងត្រូវយកពងមាន់ចំនួន 10 ក្រាប់មកគោះដោយប្រើដងស្លាបព្រាឬក៏ចុងកាំបិតដូចជាខ្ញុំនឹងមកគោះផ្នែកខាងលើចា៎ឥឡូវនេះពងមាន់របស់យើងទាំង 10 គ្រាប់នឹងគឺបានចោះចេញជារង្វង់មូលរួចហើយ ជំហានបន្ទាប់គឺយើងត្រូវយកសំបកពងមាន់នោះទៅលាងទឹកចេញឲ្យស្អាត សំបកពងមាន់បានលាងសម្អាតរួចរាល់ហើយឥឡូវនេះគឺយើងចាប់ផ្ដើមផ្សំគ្រឿងទាំងអស់គ្នា ជាដំបូងគឺយើងត្រូវដាក់អំបិលកន្លះស្លាបព្រាកាហ្វេស្ករសកន្លះស្លាបព្រាបាយប៊ីចេងកន្លះស្លាបព្រាកាហ្វេម្រេចម៉ដ្ឋ1ស្លាបព្រាកាហ្វេទឹកស៊ីអ៊ីវ1ស្លាបព្រាបាយនិងទឹកប្រេងខ្យង ចាក់គ្រឿងផ្សំទាំងអស់រួចរាល់ហើយគឺយើងត្រូវច្របល់វាឲ្យចូលគ្នាបានសព្វល្អឥឡូវនេះពងមាន់របស់យើងគឺបានចូលសព្វល្អជាមួយនឹងគ្រឿងផ្សំទាំងអស់នោះហើយជំហានបន្ទាប់គឺយើងត្រូវយកវាមកច្រោះដើម្បីយកកំទេចកំទីចេញ ឥឡូវនេះគឺដល់ពេលដែលយើងត្រូវយកពងមាន់ចាក់ចូលទៅក្នុងសំបកពងមាន់វិញ នៅពេលដែលបងប្អូនចាក់ទឹកពងមាន់នោះចូលវិញគឺបងប្អូនចាក់កុំឲ្យវាពេញពេកព្រោះថានៅពេលដែលយើងយកវាទៅចំហុយវានឹងផុលឡើងថែមទៀត ចាពងមាន់របស់យើងគឺត្រៀមបានរួចរាល់ហើយអញ្ចឹងមុននឹងយើងយកវាទៅដាក់ចំហុយគឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះសិននៅពេលនេះទឹករបស់យើងគឺបានពុះហើយដូច្នេះបងប្អូនអាចលើកឆ្នាំងពងមាន់នោះដាក់ចូលបាន រួចហើយគឺត្រូវដាក់ពងមាន់នោះចំហុយនៅលើភ្លើងមធ្យមរយៈពេល 10 នាទីចំពោះគម្របគឺបងប្អូនមិនត្រូវគ្របឲ្យជិតនោះទេបងប្អូនអាចផ្អៀងគម្របនោះបន្តិចបើមិនអញ្ចឹងទេវាអាចធ្វើឲ្យពងមាន់របស់យើងហៀរចេញក្រៅបាន 10 នាទីក្រោយមកគឺឃើញថាពងមាន់របស់យើងគឺបានឆ្អិនប្រហែលជា 50% ហើយ អញ្ចឹងបងប្អូនត្រូវដាក់ពងមាន់នេះចំហុយរយៈពេល10 នាទីបន្ថែមទៀតឬមួយក៏រហូតដល់វានឹងឆ្អិនបានល្អដោយគម្របឆ្នាំងរបស់យើងនៅតែបន្តចំហបន្តិចទៀតដដែល10 នាទីក្រោយមកពងមាន់របស់យើងគឺបានឆ្អិនមែនទែនហើយនៅពេលចំហុយរួចបែបនេះបងប្អូនអាចយកទៅពិសាឬមួយក៏ចង់យកវាទៅអាំងបន្ថែមទៀតក៏បាន ចានៅពេលនេះបងប្អូនអាំងរបស់យើងគឺធ្វើបានរួចរាល់ហើយដូច្នេះបងប្អូនអាចយកវាទៅពិសាជាមួយនឹងខ្ទឹមជ្រក់ឬក៏ទឹកម្រេចក្រូចឆ្មារចំណែកឯបន្លែវិញគឺបងប្អូនអាចជ្រើសរើសទៅតាមចំណូលចិត្តបាន
អញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏សំណួរអ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube channel របស់ខ្ញុំដែលមានឈ្មោះថា Somar Fan និងសូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង follow Facebook page ទាំងពីររបស់ខ្ញុំផងដែរហើយចាំជួបគ្នានៅក្នុងមុខម្ហូបឬក៏បង្អែមបន្តទៀតអរគុណច្រើនជម្រាបលា